ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីជាថាចាដែលមានចំណងជើងថាស្អាតហើយមានចិត្តទៀតក្រោយដឹងថាតាចេកលោកដូមិនសូវកាក់កបចេះតែខាតធ្វើឲ្យលោកជំទាវឆេងស្រីនាងនៅមិនសុខទេក៏បានសម្រេចចិត្តធ្វើរឿងមួយនេះជូនហើយនោះគឺ ចាស់តាចេះគឺជាតារាកំ្លែងជើងចាស់ដល់13ឈ្មោះម្នាក់ដែលមានឈ្មោះដើមឈុំប៊ុនឈឿនហើយកន្លងទៅតាចេះតែងតែបានធ្វើឲ្យប្រិយមិត្តជាច្រើននាំគ្នាសើចលេងសប្បាយបំបត្តិទុកកង្វល់ផ្សេងៗក្រោយមកគេក៏បានឃើញតាចេះបានបង្ហោះរូបភាពជាញឹកញាប់ពីសកម្មភាពលក់ផ្លែឈើជាច្រើនមក ដែលលោកតាមផ្លូវទៅឧឈានជាតិគិរីរម្យមើលទៅគួរឲ្យចង់ទទួលទានណាស់លោកមកដល់ថ្ងៃទី24ខែតុលាឆ្នាំ2021តាចេកបានបង្ហោះរូបមួយសន្លឹកកំពុងលក់ផ្លែឈើហើយប្រាប់យ៉ាងខ្លីថាខំមកចោលផ្ទះមករកស៊ីក្រែងបានចំណេញខ្លះតែចាប់ ពេលមកលោកដូចជាមិនសូវកាក់កបសោះចេះតែខាតរហូតអញ្ចឹងបើនៅតែអញ្ចឹងទៀតមិនដឹងនៅលោកបន្តឬទៅផ្ទះវិញទេបងប្អូនអើយបើលោកសល់រហូតអញ្ចឹងនោះដឹងដំណឹងនេះភ្លាមកើតក្តីអាណិតធ្វើឲ្យលោកជំទាវឆេងស្រីនាងនៅមិនសុខទេ ក៏បានសម្រេចចិត្តធ្វើរឿងមួយនេះជូនហើយក្នុងនោះលោកអឹមជីវ៉ាបានបញ្ជាក់បន្ថែមថាបន្ទាប់ពីឃើញតារាកំ្លែងលោកពូជេកបង្ហោះលោកមិនដាច់ខ្ញុំបានអឹមជីវ៉ាបានមកសួរសុខទុក្ខនិងនាំយកអំណោយមួយចំនួនមកជូនគាត់ដែលជាការឧបត្ថម្ភពីលោកជំទាវឆេងស្រីនាងនិងលោកមេធាវី លោកគឹមសាំងបន្ទាប់ពីអាជីពកំ្លែងតាមទូរទស្សន៍និងថតនានាមិនដំណើរការតារាកំ្លែងពូជេកបានទៅប្រកបមុខរបរនៅច្រកចូលរមណីយដ្ឋានគិរីរម្យមានដូចជាទឹកសុទ្ធនិងផ្លែឈើដើម្បីដោះស្រាយជីវភាពប្រចាំថ្ងៃដោយលោកពូជេក បានទៅលក់ដូរនៅទីនោះគឺជាយូរមកហើយដោយជួលតូបគេសម្រាប់លក់ផ្លែឈើលោកពូចេកបាននិយាយថាដោយសារតែកូវីដលោកពូខំលក់ដូរណាស់ដែរតែលក់មិនដាច់សោះរហូតដល់អស់ដើមទុនខ្វះមុខខ្វះក្រោយលែងមានដើមទុនរកទៀតរហូតដល់ថ្នាក់ ទៅខ្ចីលុយគេធ្វើដើមទុនបន្តព្រោះលោកពូខំតស៊ូជានិច្ចមិនរៀថយក្រោយឡើយបើទោះបីមានភាពវ័យចំណាស់ក៏ដោយសូមបញ្ជាក់ផងដែរថាកន្លងមកតារាកំ្លែងរូបនេះក៏ត្រូវបានថ្នាក់ដឹកនាំដែលមានសម្ដេចតេជោហ៊ុនសែន សម្ដេចលោកតែងតែជួយជានិច្ចក៏ដូចជាបានជួយតាមរយៈសមាគមសិល្បករខ្មែរនិងតាមរយៈសប្បុរសជននានាហើយលោកពូជេកក៏បាននិយាយសង្កត់ធ្ងន់ថាអំណោយដែលថ្នាក់ដឹកនាំជូនគឺលោកពូយកទៅជួយដោះស្រាយជីវភាពនិងការព្យាបាលជំងឺនិងការចាយវាយផ្សេងៗគឺមិនសល់ទេ ដោយសារលោកពូជេកមានប្រាក់ចំណូលលោកពូជេកបានសំណូមពរថាបើចង់ជួយគាត់គឺកំភ្លេចជួយទិញផ្លែឈើគាត់ផងព្រោះបើទិញផ្លែឈើគាត់ដោយជួយគាត់អញ្ចឹងដែរជូនដំណឹងដោយអឹមជីវ៉ាចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក
Chá hơi xa mong bồn cùng plech chưa chọc subscribe những rụt quần đăng mà nẹ mùi phóng đâm bây tự tù lập bàn nà bò rộng biên thamay thamay chìa bình tỏ tiệt. Chá xôm ọ cún, xôm chùm rịp liền.